ស្ពានប្រេចប្រាចក្រុងរ៉េក្រមនិងសម្ពោធបើកការដ្ឋានសាងសង់នៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2026ខាងមុខនេះហើយនេះបើយោងតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនអាចដំផនរឹមបានមានប្រសាសន៍ឲ្យដឹងថាស្ពានប្រេចប្រាចក្រុងរ៉េក្រមអាចនឹងបើកការដ្ឋានសាងសង់ជាផ្លូវការនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2026ខាងមុខនេះហើយនេះបើយោងតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូន